សុខបងប្រុសម៉ៃកូហើយនឹងទស្សនិកជនបងប្អូនគុំពំមែងដែលតាមដានទស្សនានៅក្នុងឆាណែលរបស់បងម៉ៃកូបាទជួយกด Like กด Share Channel បាទថ្ងៃនេះដែរគឺខ្ញុំបាទច័ន្ទនឹងពុនបានធ្វើដំណើរទៅខាងកំពង់ស្ពឺបាទខ្ញុំបាទម៉ៃកូមកគសុំគោរពជំរាបសួរចំពោះបងប្អូនទស្សនិកជនទាំងអស់ព្រមទាំងទស្សនិកជនទាំងអស់កំពុងតាមដាន ទស្សនានៅ USKK Sri Channel របស់ខ្ញុំព្រមទាំងពូវត្តនិងពុតផងដែរបាទហើយខ្ញុំបាទរស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុង Charlotte រដ្ឋ North Carolina បាទហើយនៅក្នុងគណៈនេះផងដែររបុតបានមានដំណើរដើម្បីទៅជួយដល់គ្រួសារ ហើយក្នុងករណីនេះផងដែររដ្ឋបានធ្វើដំណើរដើម្បីទៅខេត្តកំពង់ស្ពឺជួយទៅដល់ជនក្រីក្រដែលមានសុភភៈលំបាកនៅទីនោះបាទបងប្អូនទាំងអស់គ្នាឃើញហើយថាបន្ទាប់ពីខែជ្រូតហើយគឺមានភាពហួងហែងមែនតែនបាទវាដល់លវឹងលវើយលោះលហេវហើយទីនេះជាទីដាច់តរយ៉ាលបាទមិនដឹងថាមានគ្រោះថ្នាក់អីកើតឡើងទេប៉ុន្តែត្រូវតែមានការចំណាយនិង ជាចំណាយនៅសុខភាពនិងកម្លាំងកាយចិត្តផងដែរបាទបងប្អូនទាំងអស់គ្នាឃើញហើយថាកងឡានេះបែកជាកំណាត់កំណាត់តែម្ដងបាទមើលទៅទីនោះពលមានជាងជួសជួនឡានឬសបូរដូចនៅទីក្រុងអាចខណោលជាតិទេបាទហើយមានការរំបាក់ចំពោះស្រុកស្រែគឺស្ងាត់គឺកម្ររនិងមានឡានទៅទីនោះបាទបានចុះទៅទីនោះហើយក៏ត្រូវបានជិតដល់តទៅហើយនឹងទទួលយកនៅបទសម្ភារៈជួ ជួប na គ្រូសាត្រីក្រទាំងអនុហើយបាទត្រូវបៃកង់ឡានហើយក៏ត្រូវសាក់សួរគេដើម្បីស្វែងរកកន្លែងជួជុលកង់ឡានហើយក្នុងការបើកមកបងប្អូនឃើញទេថាយើងដឹងហើយការបៃកង់ឡានមិនមែនស្រួលទេហើយពុំមាននៅកង់សាគួរដែលល្អដើម្បីផ្លាស់ទេកង់សាគួរនោះក៏ខូចផងដែរបាទបងប្អូនឃើញទេប្រេះជាកំណត់កំណត់តែម្ដងគ្រូធ្នាក់ជាទីបំផុត នៅក្នុងការធ្វើដំណើរគឺមានភាពលំបាកណងាយមានភាពសម្ច្រជិតហើយនឹងមានភាពខ្លាຫານចំពោះប្រជុំមុខនឹងបញ្ហាទាំងអស់នោះដើម្បីដោះស្រាយនូវបញ្ហាផ្សេងៗដែលវានឹងកើតឡើងចំពោះសុភាបហើយនឹងបុវត្តបាទហើយនេះបុវត្តបានទៅសាកសួរគេនៅទីនោះដើម្បីស្វែងរកកន្លែងដែលអាចជួសជុលកង់ឡានឬក៏ផ្លាស់កង់ឡានបាទ បន្តជាសម្ណងអក្រក់ដោយខ្ញុំបាទបានជម្រាបទៅដល់បងប្អូនយើងទាំងអស់គ្នាបានដឹងរួចមកហើយទិនុពមមាននៅកន្លែងជួសជុលឡានទេគឺកំររណាព្រោះអីស្រុកស្រែចំការជាកន្លែងក្រខត់ពុមមាននៅណាបើកនៅខាងឡានដើម្បីជួសជុលទេបាទទោះបីជាបើកនៅខាងឡាននោះក៏ដោយក៏ពុមមានឡានដើម្បីជួសជុលនឹងរោគប្រចាំណូលបានឡើយបាទ ហើយចំណែកនៅថាវិការនឹងបញ្ហានៅក្នុងកំពុងតការប្រជុំមុខភាពស្មុកស្មាញទាំងអស់នេះបាទហើយរបូតក៏ត្រូវបានទៅខាងក្រៅដើម្បីដោះកង់សគួរនឹងយកមកផ្លាស់កង់ដែលបែកជាកំណាត់កំណាត់អស់ចាស់បាទខ្ញុំនៅអាមេរិកមិនដែលឃើញកង់ឡានឯណាបែកកំណាត់អញ្ចឹងទេមានន័យថាកង់ឡានទាំងអស់នោះ ធ្វើដោយពុំសូវមានសុខភាពទេហើយមួយទៀតក៏គាត់ចំណាយនៅពេលវេលានិងអាយុជីវិតផងដែរបាទនេះគឺជាក្នុងការចំណាយនៅពេលវេលាចំណាយនៅថភិកាចំណាយនៅសុខភាពកម្លាំងកាយចិត្តព្រមទាំងចំណាយនៅអាយុជីវិតផងដែរបាទព្រោះអីបងប្អូនឃើញច្បាស់ហើយថាកងឡានុបៃជាកំណាត់កំណាត់ពលមាននៅសានិសុខនឹងការធានារ៉ាប់រងដោយទៅជំនៅក្នុងសហរដ្ឋអាមេរិកទេបាទចុះបើកងឡានុបៃទៅមានគ្រូថ្នាក់ តើពួកគាត់ខ្លាយទៅជាយ៉ាងណាបាទហើយតើមាន sponsor ណាមួយដើម្បីធានាការខុសត្រូវហើយមាន insurance ណាណែណាដើម្បីធានាការខុសត្រូវចំពោះពួកគាត់អាយុជីវិតពួកគាត់បាទគឺថាផ្សងគ្រោះធណៈជាទីបំផុតអឺប៉ុន្តែដោយសារគាត់មានទឹកចិត្តឃើញភាពខ្សត់អត់ឃ្លាននៃអ្នកក្រីក្រគ្មានឱកាសទៅពួកគាត់ឪពុកម្ដាយទៅក្រុមឧបសគ្គទាំងអស់នោះលះបងពេលវេលានិងថវិកាផ្ទាល់ខ្លួន ផងដែរបាទព្រោះធ្វើកិច្ចការនេះត្រូវបានធ្វើដោយស្ម័គ្រចិត្តនិងពរមាននៅថ្នាក់វិការឬសប្បុរសជនណាមួយឬក៏ sponsor ណាមួយដើម្បីជួយទៅដល់ពួកគាត់ទេគឺកត្តាសំខាន់គឺកពឹងផ្អែកទៅលើ YouTube ប៉ុន្តែលូ YouTube របស់គាត់គឺបានត្រឹមតែពីទៅ300ប៉ុណ្ណោះបាទគ្រាន់តែដោះស្រាយនៅបញ្ហារសនៅហើយយើងដឹងហើយថានៅទីក្រុងបាទជា ចំណាយដល់ធំមួយឆ្លៃទឹកភ្លើង telephone សពគ្រប់ទាំងអស់គឺខ្ញុំមិនបាច់រៀបរាប់ទេបងប្អូនទាំងអស់គ្នានៅទីនេះក៏ដូចຕົកជាឧទាហរណ៍នៅទីនោះដែរបាទព្រមទាំងជួផ្ទះគេផ្សេងផ្សេងគឺចំណាយក្របសពគ្រប់ទាំងអស់យើងពុំអាចទៅដងទឹកអូទឹកឆ្លុកជាក៏ពុំអាចទៅដើម្បីរស់ទៅគួនបឹងបួរត្រីសាច់អីគឺត្រូវចំណាយទាំងអស់បាទគឺក្នុងថាវិការដែលរកបានពី YouTube ຕົកថាជាតំណាង ធំឲ្យបាទរកបានពីទៅ300ដុល្លារនោះដើម្បីដោះស្រាយនៅបញ្ហាទាំងអស់នេះហើយជាច្រើនគឺក្នុងការដែលបងប្អូនជាសប្បុរសជនបានជួយគាត់គឺជូនទៅដល់គាត់បន្តិចបន្តួចហើយចំណាយឡានទាំងអស់នេះក៏ត្រូវការចំណាយក្នុងការជួសជុលហើយនឹងក្នុងការចាក់សាំងដែរបាទហើយគាត់ ក៏ខ្ញុំអាចធ្វើដំណើរដោយជិះទៅបាត់ដំបងទៅពោធិ៍សាត់អេដាបាទព្រោះអីត្រូវចំណាយយ៉ាងច្រើនចុះបើសិនជាឡានោះខូច transmission ក្រូច mission ត្រូវរើនេះនោះតើគាត់មានថាវិការណាដើម្បីចំណាយបាទរវុតហើយនឹងសុភាពយើងឃើញហើយថាផ្ទះរបស់សុភាពគឺមួយច្រកផ្ទះរវុតគឺស្ថិតស្រ័យនៅជាមួយនឹងម្ដាយបាទហើយគាត់ពុំមានប្រាក់ចំណូលឯណាមួយទេគឺសុភាចឡនដែល ប្រពន្ធគាត់ធ្វើគឺរកប្រាក់ចំណូលបានតិចតួចយូរយូរបំផត់ហើយពលវត្តក៏ជាតកែឥតមួយដែរដោយសារកូវីដខោណាគាត់ត្រូវទៅខ្ចីលុយគេបាទចងការបងប្អូនទាំងអស់គ្នាគឺចងការនៅស្រុកខ្មែរចងការចងកបាទគឺក្នុង100ដុល្លារក្នុងមួយខែយក20រៀលហើយនឹងលឿនបំផត់ខ្ចីបានលឿនបំផត់គឺក្នុង100ដុល្លារមួយខែយក 40ដុល្លារបាទគឺប្រាក់ចងការនេះគឺចងកព្រោះអាស្រ័យហេតុទាំងអស់នោះហើយទើបឪពុកជាតកែអត់ដែលម្ដាយឲ្យថាវិការបើកនោះក៏ត្រូវកូវីដ -19 3ឆ្នាំនេះត្រូវជំពះការគេនឹងបងខ្ល័យអាការបស់គេនឹងមានការជំពះយ៉ាងច្រើនគឺចងកក៏ត្រូវលក់ទ្រព្យសម្បត្តិទាំងអស់ហើយនឹងត្រូវអាស្រ័យនៅជាមួយម្ដាយដែល ផ្ទះគាត់មិនដែលធาะទេពួកឲ្យផ្ទះគាត់មានច្រកតូចមួយគឺថាផ្ទះតូចមិនទេបានគឺយើងមើលទៅខាងក្រៅឃើញថាគាត់ហឺហាណាស់ប៉ុន្តែគាត់មិនមានអវ័យទេហើយប្រាក់ដែរគាត់ទិញឡាននោះគឺប្រាក់គាត់សន្សំគឺតាំងពីប្រពន្ធរបស់គាត់ហើយនិងគាត់តាំងពីរកស៊ីមួយជីវិតមកម្លេះ2000ឆ្នាំនេះបានហើយក៏ត្រូវបានថាក់វិការសោប្រជជនបានជួយគាត់ខ្លះខ្លះឲ្យឡាននោះបងប្អូនទាំងអស់គ្នាក៏ដឹងហើយថាឡាន 99បាទរាវ499ហើយដុល្លារនេះចាស់ណាស់ហើយគឺថាក្នុងការដែលគាត់ចង់ទិញលានគឺដោយបងប្អូនឃើញនៅសកម្មភាពគាត់ស្រាប់ហើយក្នុងការធ្វើដំណើរទៅទីផ្សេងដូចជាដឹករដ្ឋជនពីការគឺមានការលំបាកដូចជាដឹកអង្គរដូចជា ការធ្វើដំណើរទៅផ្លូវឆ្ងាយព្រោះអីយើងអាស្រ័យក្នុងលានគេស្រាច់តែលើសពួរឡានទេបាទអ្នកទាំងអនគនេះក៏បានដឹងហើយថាសពួរឡានទាំងអស់នោះបាទមានចិត្តអាក្រក់ណាស់យើងមិនអាចឈប់នោមឬក៏ធ្វើអ្វីៗតាមអំពើចិត្តយើងទេគឺគាត់មានពីកតកុសបោះបោកចោលនៅពីសំដីមកគឺថាយើងមានការជឿជាក់ណាស់ហើយឡាននេះឃើញសកម្មភាពជួយយ៉ាងច្រើនខ្ញុំបានប្រកាសប្រាប់ទៅដល់បងប្អូនយើងទាំងអនគនេះហើយបាទប៉ុន្តែអ្នកខ្លះ ថាឡានជះពេកអ្នកខ្លះទៅឲ្យទិញអាថ្មីអ្នកខ្លះឲ្យទិញអាតុកតុកអ្នកខ្លះថាឲ្យដឹកទៅម៉ូតូគឺដូចបាយ100កាជប់ក្នុង25កាជប់គឺមានការលំបាកយ៉ាងខ្លាំងក្នុងការដឹកតាម៉ូតូបាទហើយចុះតម្រាំ100កាជប់200កាជប់នឹងកិច្ចការផ្សេងផ្សេងទៀតបាទហ្នឹងខ្ញុំក្រាន់តែលើកយកមកតិចបន្តួចទេបាទឥឡូវយើងត្រឡប់ចូលមកក្នុងសាច់រឿងវិញបាទនៅក្នុងឱកាសនោះដែលមេជាងមិននៅបាទនៅតែកូនដោយសារមេជាងមិនដឹងទៅណាបាទទេ ឲ្យបានកូននោះហើយដែលអាចពឹងពាក់បានដើម្បីទៅទិញកៅយកមកបတ်នៅកង់សគួរបាទហើយនៅស្រុកនោះនៅពេលមានអ្វីគឺយើងទៅគោះទ្វារគឺគេខ្លាចយើងគឺត្រូវបានគេបတ်ទ្វារគឺស្ងាត់ជ្រងំស្ងាត់ជ្រងំបាទពលមាននារាជួយពួកគាត់ពួកគាត់ត្រូវរោគវិធីដោះស្រាយធ្វើដូចមួយដេចឲ្យបានមកដកខ្នល់ជាតិដែលជាកន្លែងអ៊ូអໍមានជាងឡានត្រូវបានក្មេងនោះជួយបញ្ចូលខ្យល់ហើយនឹង តើទិញកាវហើយរវុតបានយកកតុយបរៃយកទៅដាក់ក្នុងកាវនោះព្រោះអីស្កងសគួរនោះវាចាស់ហើយវាបែកត្រូវយកទៅប៉ះវាដើម្បីបណ្ដោះអសន្ននឹងធ្វើបានធ្វើដំណើមកអាកន្លែងខ្នល់ដែលមានក្រោច ជុជលបាទហើយគាត់កំពុងតែធ្វើហើយហើយនេះគឺបារវុតបានជួចជុលវាគឺថាខ ճ លវានៅតែលិចដដាលបាទហើយកង់នោះក៏មានភាពគ្រោះថ្នាក់ដែរបងប្អូនដឹងហើយថាស្រុកស្រែពុំមានផ្លូវខណោលទេហើយមានភាពលគិបលកប់ជានិចដើរទៅនឹងហើយនឹងបើកលានទៅលគិបលកប់បាទចៃដនអីគាត់ឡានគាត់បែកកង់គឺនេះគ្រាន់តែរឿងបែកកង់ទេបាទជို့บ่ខូចឡានទៅវិញតែដោះស្រាវយ៉ាងមិនបញ្ហាទី1 គឺរវត់ពំអាចទទួលយកបាននៅភាពងងឹតព្រោះអីក៏ខ្លាចងងឹតនេះជាนิสัยរបស់គាត់គឺថាមនុស្សយើងកើតមកចិត្តគំនិតខុសគ្នាហើយមួយទៀតបើសិនជាគាត់បែកកង់ឡានោះត្រូវស្ទាក់អាស្រ័យទីនោះតើគាត់ទៅពឹងនៅណាដែលគាត់មិនដាច់ស្គាល់ទាល់តែសោះបាទអ្នកនៅទីនោះខ្លាចគាត់ហើយមួយទៀតចុះថាវិការដែលត្រូវបានឡានខូចនឹងគាត់ត្រូវយកថាវិការឯណាដើម្បីចំណាយជួសជុលនៅឡានោះគឺ មានភាពលម្អយ៉ាងច្រើនបាទហើយឡាននេះជាឡានចាស់ប៉ុន្តែជួយសម្រួលនៅកិច្ចការដែលគាត់ចង់ធ្វើបើសិនជាពុំមានឡាននេះទេគឺកិច្ចការទាំងអស់ពុំអាចប្រព្រឹត្តទៅបានដោយងាយស្រួលដូចក្នុងសកម្មភាពខ្សែនៃវីដេអូទាំងអស់នេះដែលបងប្អូនបានទស្សនាហើយបាទហើយនៅពេលនេះរវតកំពុងតែដោះនៅកង់ឡានហើយសិភាពជួយយាមផ្តិតយកនៅទស្សនវិជ្ជាទាំងអស់នេះបងប្អូនចង់មើលនៅសកម្មភាព ໃນຂາຍວິດີໂອຄືສຸພീບບານຜດິດຢູ່ຮູບພຽບນີ້ປន្តែລະວຸດອະເຕໃຫ້ຂ້ອຍກໍន្តែບານຮູກ បណ្ណេះដើម្បីយកមកពយោទនីចែកជូនទៅដល់បងប្អូនទាំងអស់គ្នាបានយល់អំពីទុក្ខទរៈនឹងការលំបាករបស់អ្នកទាំងពីរអ្នកនេះដែលកឹកខំប្រឹងប្រែងក្នុងកិច្ចការទាំងអស់នេះបាទហើយនេះគឺគាត់ប៉ះកងឡានគឺគាត់បានយកទឹកយកទៅជាក់ដើមបីមើលនៅចំណុចណាមួយដែលវាធ្លុះបាទមើលទៅកងឡានគឺនៅជ្រៅល្អប៉ុន្តែរយៈពេលដែលវីយូពេកវាត្រូវតែខូចអញ្ចឹងហើយបាទទោះបីយើងមិន ប្រើក៏ដហើយហើយរបុតក៏បានបងវលចុះឡើងចុះឡើងក៏ឃើញនៅកន្លែងដែងវាលិចបាទនេះក៏ជាសិក្ដីសង្ឃឹមនិងដំណក់នៃសិក្ដីសង្ឃឹមមួយដែរបាទដែលចេះមានកង់សគួរហើយកង់សគួរនោះមិនទាន់ពុកដល់ឡើយប៉ុន្តែគ្រាន់តែធ្លុះហើយយើងអាចមានមជុះបាយជាបណ្ដោះអសន្នដើម្បីជួសជុលបាទហើយនោះគឺបានដោះរួចហើយយើងឃើញថា Uh, router ឡាននោះចេញមកឡានច្រងាយងាយហើយហើយរបួតជាអ្នកដោះឯហ្នឹងសុភាពជាអ្នកថតព្រមទាំងជួយនៅគេការផ្សេងផ្សេងផងដែរបាទប៉ុន្តែពុំបានផ្តិតយកនៅខ្សែវីដេអូដែរសុភាពកំពុងតែបញ្ចេញនៅសកម្មភាពព្រោះអីសុភាពបានថតនៅពេលដែលជប់ថតទៅសុភាពបានជួយដោះនៅកង់ឡានយកនៅកង់ឡាននេះនោះជាងដែរបាទប៉ុន្តែសកម្មភាពនេះឃើញតែរបួតម្នាក់ឯងទេ តាមពិតទៅនៅខាង backstage គឺសុភាពបានជួយដែរពូលគឺពូតកែបានបានបញ្ចេញកម្លាំងផងដែរហើយក៏បានអរគុណដល់ក្មេងនោះបានជួយហើយក៏បានបើកលានមកតាមធ្នល់នេះគឺស្វែងរកកន្លែងជុះជុលកង់ឡានបាទ ហើយមកដល់ផ្លូវថ្នល់នេះគឺថាដូចដកបន្លាពីត្រូងចឹងបាទព្រោះអីគ្រោះថ្នាក់ទី1ពុំស្គាល់គេទី2មិនដឹងស្នាក់អាស្រ័យត្រង់ណាទី3គឺពុំដឹងរោគជាងនៅត្រង់ណាឥឡូវមកដល់ហើយហើយរវុតបានចំណាយអស់150ដុល្លារជួសជុលកង់ឡានព្រមទាំង ជាសាងចំនួន20ដុល្លារផងបាទដោះស្រាយដោយខ្លួនឯងរវត់ទៅនឹងសភាពអត់ដឹងទេនឹងក៏សូមបងប្អូនសប្បុរសជនទាំងអស់ជ្រាបជាដំណឹងបាទបងប្អូនចង់ជួយឧបត្ថម្ភនិងគ្រប់ត ्रोल ជា sponsor ដោយគាត់គឺគូកិតគូទទួលគាត់ផងបាទព្រោះអីគាត់ចំណាយនៅក្នុងឡាននេះគឺពុំមាននៅថាវិការដើម្បីទុកចំណាយទេបងប្អូនអាច តាមសុធានឹងតាមការយល់ដឹងព្រោះអីយើងត្រូវការគាត់ដូចជាជើងជាដៃដើម្បីបំពេញនៅបនកសល់ពលគឺសេចក្តីល្អហើយនឹងសម្បត្តិទ្រពដែលយើងមាននៅទីនេះมันជាសੈໄថីទេប៉ុន្តែយើងអាចចែករំលែកបើសិនជាអត់នៅជើងអត់នៅដៃក៏យើងមិនអាចដើរទៅណារួចបើសិនជាអត់គាត់គ្មាននៅឡាននេះទេបាទក៏យើងកុំអាចពឹងគាត់នៅក្នុងការចែករំលែក នៅចក្រីសុកដែលយើងមាននៅទីនេះទៅដល់មនុស្សដែលមានភាពក្រីក្រនៅទីនោះដែលលំបាកតោកយ៉កនិងព្រមទាំងបណ្ដោះនៅវាសនាគឺអនាគតរបស់គាត់នឹងផ្លាស់ប្ដូរនៅអនាគតរបស់គាត់យ៉ាងពិតប្រាកដដោយសារអ្នកទាំងអស់នោះមានភ្នត់គំនិតល្អល្អហើយពួកយើងនឹងប្រឹងប្រែងធ្វើនៅកិច្ចការនេះព្រមទាំងពឹងផ្អែកទៅលើសុភរៈគឺបងប្អូនយើងទាំងអស់គ្នាដែលជាសប្បុរសជនជួយគ្រប់ត្រផងបាទទៅប្រតិបត្តិបានព្រោះអី ខ្ញុំបាទマイក្រមកឬមកខ្ញុំអល់រស់នៅក្នុងសហរដ្ឋអាមេរិកជិត40ឆ្នាំហើយពុំដឹងកោះត្រូវទេបាទគ្រាន់តែមានទឹកជិតប៉ុន្តែទឹកលុយខ្ញុំបាទមិនមានទេបាទគឺរោគបានដោយលំបាក់ជីវភាពរស់នៅបាទនេះគឺកង់ថ្មីជ្រើងទើបតបមកពីស្រោមបាទនៅកង់របស់អា អាមេរិកកាំងគឺថ្លៃណាស់មួយជាពីរប៉ុន្តែនេះជាកងថៃធ្វើដូចម្តេចបាទបអដ្ឋវិការគឺមានលទ្ធភាពសមត្ថភាពមានតែប៉ុណ្ណឹងហើយក៏បានជួយជុលហើយហើយមានចិត្តស្បាយរីករាយបានធ្វើដំណើរត្រឡប់មកតាមខ្មៅវិញដោយសុវត្ថិភាពបាទអញ្ចឹងខ្ញុំបាទ মাই កលមកមកសុំអរគុណចែករំលែកនៅទុកលំបាកនិងឧបសគ្ពផ្សេងៗដែលដំណើរក្នុងការធ្វើសវត្រធរនេះរបស់ពីរអ្នកដែលនៅ អាយសរុបខ្មែរបាទខ្ញុំបាទសូមអរគុណច្រើនក៏បងប្អូនជួយគាំទ្រក៏សូមជួយចុច share ផងខ្សែវីដេអូនេះដើម្បីបានដំណើរការស្ប site ទូលំទូលាយទៅគ្រប់ប្រទេសដែលខ្មែរយើងរស់នៅព្រមទាំងជួយចុច subscribe ក្នុងការជួយគាំទ្រព្រមទាំងចុចសញ្ញាកណ្ដឹងផងហើយបងប្អូនចង់តំណាក់ដំណង មាន70បរិខចង់ចែករំលែកចែកសុខតដល់ពួកគាត់ក៏សូមទំនាក់ទំនង Facebook របស់ខ្ញុំឬក៏ Facebook របស់រវុតហើយនឹងសុភាពបាទខ្ញុំបាទមានមតិយោបល់ស្ងល់កន្លែងនេះគឺបាទបកស្រាយចែកជូនទៅដល់បងប្អូនមានប្រមាណប៉ុណ្ណេះបាទខ្ញុំបាទក៏សូមអរគុណនិងសូមអបអរសាទររាល់កំហុសឆ្គងព្រមទាំងបងប្អូនទាំងអស់គ្នាដែលជាបងប្អូនខ្មែរសូម Happy Holiday និង Merry Christmas ហើយ Happy អ uh, ឺ Christmas Eve ថ្ងៃខ្ញុំសូមជម្រាបលាសុខតបបាយទាំងអស់គ្នាបាយបាយ